សួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះសូមណែនាំបងប្អូនពុកម៉ែនៅឡានមកគ្រឿងទៀតហើយគឺសាំយ៉ុងឆ្នាំ2015កៅអីបាទពណ៌លឿងដែលមានតុបតែងហើយស្អាតតែម្ដងបាទសម្រាប់បងប្អូនពុកម៉ែដែលចង់បានឡានល្អល្អស្អាតស្អាតពណ៌លឿងនេះបាទអាចមកមើលបានណាមើលខែទៀតបានឥឡូវមុនខ្ញុំបងប្អូនបងប្អូនសូមបងប្អូនដែលប្រិយមិត្តថ្មីជួយ Subscribe Channel នេះមួយមកក្នុងដាក់រូបកណ្ដឹងផងបាទធ្វើយ៉ាងនេះដើម្បីបងប្អូនទទួលបានព័ត៌មានការលក់ឡានថ្មីថ្មីល្អល្អជាមួយខ្ញុំរៀងរាល់ថ្ងៃទៀតបាទបាទអញ្ចឹងឡាននេះគឺឆ្នាំ2002បាទ02 15កៅអីបាទបាទអញ្ចឹងមានការតុបតែងឲ្យស្អាតទាំងបាតទាំងម៉ាស៊ីនទាំងក្នុងនិងក្រៅគឺល្អហ្មងអញ្ចឹងដើម្បីកុំឲ្យខ្ញុំចែកថាឥឡូវខ្ញុំថតបង្ហាញឲ្យបងប្អូនមើលជាក់ស្ដែងសិនបាទអូខេបាទផ្លាកលេខ2អសរភ្នំពេញ2AI បាទ2AI ណាអញ្ចឹងខាងមុខនេះគឺលេងមុខយ៉ាក់ស្ដេះយ៉ាក់ហើយស្អាតតែឡងបាទកង់បាទឯកសារគុណផ្លូវឈៀកឆ្នាំ2019បាទនេះបងប្អូនមើលទៅបាទមកផ្លែហើយណាឯកសារគ្រប់អញ្ចឹងខ្ញុំថតមួយមួយយឺតយឺតតិចបាទយឺតយឺតតិចមកឲ្យបងប្អូនស្គាល់មើលច្បាស់ពីសម្រស់នៃឡានពីទឹកឆ្នាំវាបានដល់តែ 80% បាទទឹកឆ្នាំស្អាត 80% អញ្ចឹងសម្រាប់បងបងណាគិតថាចង់បានឡានស្អាតតុបតែងឲ្យរបៀបយកទៅដឹកភ្ញៀវទេសចរភ្ញៀវអឺរ៉ុបភ្ញៀវខ្មែរក៏ត្រូវភ្ញៀវអីក៏ត្រូវដែរបាទឬក៏ជួលឲ្យបរទេសចិនយួនអីឬដាក់រោងចក្រអីក៏អត់បានហើយមួយឡាននេះបាទខ្ញុំមើលទឹកឆ្នាំមានមួយផ្លែតសិនហើយខាងលើមានដាក់អំពូលដាក់អីហើយអស់ហើយបាទខាងលើបាទលេងនិយាយទៅលេងមួយសែនមកឡានហ្នឹងបាទឥឡូវយើងមើលតើពីនេះទឹកឃើញទឹកឆ្នាំវាបាទទឹកឆ្នាំវាស្អាតហ្មងបាទបាទវាមានតិចតួចតិចតួចឯងគ្រាន់ណាវាជាផុតតែឡានតែក៏ណាខ្ញុំនិយាយវារឿងទឹកឆ្នាំវាមកជុំហ្នឹងដូចបងប្អូនមើលណាវានៅស្អាតបាទឥឡូវយើងមើលមួយមួយមកតិចតិចសិនបាទបាទកង់ថ្មីអមជាមួយនឹងស្តុបលេងហើយមកកផ្លេបាទបាទនេះមែនភ្លើងខាងក្រោយភ្លើងអីសំតែងលេងស្អាតទៀតបាទបាទបាទទៅទឹកឆ្នាំមានស្អាតបាទស្អាតមកខ្ញុំនឹងមើលទៅបាន 80% អេមហ្នឹងបាទខាងមុខនេះលេងមានលេងស្ទាយលេងអីមកស្ទាយមែនស្ដេះបាទបាទបាទខាងលើនេះគឺមានលេងលេងភ្លើងពណ៌ខាងលើហ្នឹងហើយទៀតបាទអញ្ចឹងយើងមើលមួយមួយខាងមុខខាងក្រោយអស់ហើយបងប្អូនមើលទៅបាទចឹងដល់វគ្គខ្ញុំបើកពីខាងឡុកសិនបាទក្នុងឡានម្ដងបាទបាទឥឡូវយើងមើលពីការតុបតែងនីកលក្នុងឡានម្ដងបាទបាទការតុបតែងនីកលក្នុងឡានបាទតាបឡូមានក្រៅតាបឡូក្រៅនេះចកោតបាទខាងនេះមានបេងមានអីស្អាតហើយបាទអញ្ចឹងពួកស្រោ2វាមើលទៅវាគួរសមដែរបាទបូកជាមួយនឹងការឌីហ្សាញនៃកောក្នុងឡានយើងមើលទៅវាតែស្រស់ស្អាតបាទនេះគឺវាសិនសិនមកវាអត់មានបាននេះនេះទេបងប្អូនណាសមូលនេះបាទហើយនេះខាងក្នុងឡានបាទជាក្នុងឡានបាទអញ្ចឹងមើលតែសម្រស់ប៉ុណ្ណឹងឃើញថាការរៀបចំគឺស្អាតបាទyou
បានច្រើនបាទបាទអញ្ចឹងលឿនសុបហ្មងបាទលឿនសុបបាទលឿនសុបឥឡូវយើងមើលពីដែលខ្ញុំសើចពីកន្លែងកំរាលជើងនេះឲ្យបងប្អូនមើលទៅបាទនេះគឺវាមានដាក់នេះឆ្នាំមកវាហ្នឹងបាទការពីច្រេះការពីពុកអត់មានពុកមានច្រេះអីទេបាទឈ្នន់ខ្លួនហ្នឹងបាទហើយឡើងយើងមើលក្រោមបាតក្រោមដូចហ្នឹងបាទនេះគឺបាតឡានស្អាតណាស់បងប្អូនណាបាទបាតមេវាអស់ទាស់ហ្មងសម្រាប់បងប្អូនចង់បានឡានស្អាតបាទខុសតែតម្លៃតិចតួចទេបាទបាត M ហ្មងបាទក្រោមនេះបាទយើងមើលមួយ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 ទេណាបាទបងប្អូនមើលមួយមួយសិនទៅបាទអេ ໃນសាក់ស៊ីវានេះមមមមណាស់ដឹកតំណែងធំធន់ធន់នេះក៏បានដែរបាទសាក់ស៊ីនេះឆ្លាក់តដីណាមើលនេះឆ្លាក់ដីទេបាទបាទកង់វានៅក្រោមនេះទៀតបាទសីក្រោមនេះបាទតាបងប្អូនចង់ឡានមមមមស្អាតយកដឹកតំណែងធុនធុនដឹកអីក៏បានដែរបាទឡានមមស្អាតដែលមកផ្លឹងផ្លឹងអញ្ចឹងណាមើលអាមួយហ្នឹងបាទមើលឡានចូលពីរហ្នឹងណាបាទថតមួយមួយយឺតយឺតទេខ្ញុំថតមួយមួយយឺតយឺតចង់មួយមួយយឺតយឺតណាបាទចង់មួយយឺតយឺតបាទនេះលាក់តដីទេណាដីឯងស័ក្តិស៊ីបាទអត់មានពុកអត់មានពុកមានច្រេះកន្លែងណាបាទវាអត់តោះបាទបងប្អូនមើលនេះមើលច្បាស់មួយមួយយឺតណាបាទហើយតែខ្ញុំចង់ចំណាយពេលឲ្យយឺតយឺតឲ្យបងប្អូនមើលនឹងព្រោះខ្ញុំអត់ចង់ឲ្យបងប្អូនមកមើលដើរមើលច្រើនច្រែច្រើនមើលអាមួយណាមើលអាមួយហ្នឹងមកណានេះយើងអត់ខាតពេលយើងដណ្ដឹងពេលរងគ្នាតាំងអ្នកលក់តាំងអ្នកទិញបាទណាអោនមើលសុខចិត្តអោនមើលបាតហ្នឹងអើយឺតយឺតអស់បាទអូខេក្នុងឡានណាបាទឥឡូវយើងបាទយើងមើលបានច្រើនហើយឥឡូវយើងមើលក្នុងឡានបន្តិចទៀតទៅបាទបាទក្នុងឡានស្អាតកន្លែងប្រអប់លេខកន្លែងមញ៉េ VCD ណាមេមញ៉េចាក់ VCD បងប្អូនណាចាមញ៉េចាក់ VCD ក៏លេងហើយឡានហ្នឹងក្នុងលេងហើយទាំងអស់មានមញ៉េមានអីមកក៏ផ្លេភ្លើងឡានអីតុបតែងដេកွာមកជូតជូតស្អាតតែម្ដងណាបងប្អូនមើលអត់ខុសទេសម្រាប់ដែលចង់បានឡានស្អាតខុសតែកន្លែងទេធម្មតាវាស្អាតវាខុសតម្លៃហើយបូកជាមួយឆ្នាំបូកមួយគុណភាពឡានវាខុសគ្នាតាមហ្នឹងអញ្ចឹងឡានលេងស្អាតហើយអស់ហើយបាទចាមានអីទេបងប្អូនខ្ញុំថតលម្អិតបាន 80% ហើយនៅសំ 20% ទៀតបងប្អូនមកមើលផ្ទាល់ចាក់ស្ដែងមនិតមើលខ្លួនឯងសិនជាបងប្អូនគិតថាមានចំណាប់អារម្មណ៍ជាមួយឡានមួយគ្រឿងនេះឆ្នាំ2002ពណ៌លឿងដល់ស្អាតស្អាតនេះសូមរងរាន់ខមកតំណែងតាមលេខទូរស័ព្ទដែលខ្ញុំដាក់នៅខាងលើទីតាំងនៅទីក្រុងភ្នំពេញបាទបាទហើយសម្រាប់ប្រិមិត្តដែលអត់ទាន់បាន Subscribe ជួយ Subscribe ម្នាក់មួយផងដើម្បីទទួលព័ត៌មានពីការលក់ឡានស្អាតស្អាតល្អល្អជាមួយខ្ញុំរៀងរាល់ថ្ងៃទៀតបាទតោះ Subscribe ហើយជួយដាក់រូបបណ្ដឹងផងបាទអញ្ចឹងអូខេបាទជូនពរបងប្អូនទាំងអស់គ្នារកទទួលទានមានបានបាទគ្រប់ក្រុមគ្រួសារបាទអញ្ចឹងជួបគ្នាជាមួយខ្ញុំនៅវីដេអូថ្មីក្រោយៗទៀតបាទសូមជម្រាបលាបងប្អូន